បាទសួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះគឺយើងរៀនដោះស្រាយលំហាត់អេឡិចត្រូនិកមួយគឺជាឧទាហរណ៍ដែលតាក់ទងនឹងតង់ចុងកំមន់និងបន្ទប់អគ្គិសនីនេះគឺគេសួររកពីតង់ចុងតើតង់ចុងប្រមាណដែលមាននេះគេឲ្យហ្នឹងគឺ energy គិតជាជូលកំមន់ energy អញ្ចឹងដែលអាចចល័តអាបន្ទប់អគ្គិសនី3គីឡូម៉េត្រនេះ3គីឡូម៉េត្រដែល1គីឡូម៉េត្រហ្នឹងគឺស្មើនឹង 6.25 គុណ10សេគុណ18អេឡិចត្រូនណាមក1គីឡូម៉េត្រអញ្ចឹងគេគឺមានន័យថាវាអាចរុញអា3គីឡូម៉េត្រនេះគុណនឹង6គុណនឹង 6.25 គុណ10សេគុណ18ដែរអាហ្នឹងគឺជាចំនួនអេឡិចត្រូនហើយគឺគេប្រាថ្មពលប៉ុណ្ណឹងដើម្បីច្រានចំនួន nអេឡិចត្រូនដែលគេគិតជាគូឡុំនេះ3គូឡុំហ្នឹងអញ្ចឹងគេសួររកតង់ចុងអញ្ចឹងតាមរូបមន្តរបស់វាគឺតង់ចុងគឺស្មើនឹង energy គឺថាមពលចែកឲ្យនឹងបន្ទប់អគ្គិសនីដែលគុយគឺជាបន្ទប់អគ្គិសនីខ្នាតវាគិតជាគូឡុំនេះតែមួយគូឡុំហ្នឹងគឺវាមានអេឡិចត្រូនជាច្រើននៅក្នុងហ្នឹងគឺគេយកកំណត់ចំនួន 6.25 គុណ10សេគុណ8អេឡិចត្រូនចំនួនអេឡិចត្រូនប៉ុណ្ណឹងបានវាបូកបានវាស្មើនឹងបន្ទប់អគ្គិសនី1អញ្ចឹងមានន័យថាគេឲ្យវា3គូឡុំដែលក្នុងហ្នឹងវាមានអេឡិចត្រូនច្រើននៅខាងក្នុងហ្នឹងអញ្ចឹងចំណែក I វ៉ៃគឺជាតង់ចុងខ្នាតវាគិតជាវល់អញ្ចឹងគេសួររកតង់ចុងហ្នឹងចំណែក IW គឺជា common ឬក៏ energy ហ្នឹងគឺគេប្រើថាមពលដើម្បីច្រាន3គូឡុំហ្នឹងដែលឆောင်းកាត់ទៅគេសួររកអាអញ្ចឹងគឺគេរកតង់ចុងវាស្មើប្រមាណអញ្ចឹងគឺប្រមូលប៉ុណ្ណឹងគឺយើងចំនួនមកគឺ wave ស្មើនឹង double wave ចែកឲ្យនឹងគុយគឺតង់ចុងគឺស្មើនឹង energy ចែកឲ្យបន្ទប់អគ្គិសនីគឺស្មើនឹង27ស្រួល27ស្រួលចាញ់ឲ្យ3គឺស្មើនឹង9វ៉ុលអញ្ចឹងប្រភពតង់ចុងហ្នឹងគឺវា9វ៉ុលអញ្ចឹងអានេះគឺគ្រាន់តែជាកូនលំហាត់ឧទាហរណ៍អេឡិចត្រូនិកមុខមិនទូចទូចមួយទេអញ្ចឹងវីដេអូបច្ចុប្បន្ននេះគឺខ្ញុំធ្វើគ្រាន់តែឧទាហរណ៍លំហាត់ទូចទូចមួយទេមុននឹងឈានទៅដល់លំហាត់ខ្ពស់ហើយអញ្ចឹងអានេះគ្រាន់តែជា basic លំហាត់មួយទូចទូចឲ្យអ្នកទាំងអស់គ្នាស្គាល់រូបមន្តទាំងអស់ហ្នឹងទេដែលអាលំហាត់អស់ហ្នឹងគឺខ្ញុំដាក់ស្រង់ចេញពីសៀវភៅមួយនេះ Club Basic Electronic អ្នកទាំងអស់គ្នាអាចដោនយកមកមើលមកសៀវភៅហ្នឹងគឺវារៀបរាប់តាំងពីទូចមកអញ្ចឹងវាល្អណាស់សម្រាប់យើងរៀន Electronic បាទអរគុណ